សកម្មជនចលនាមេដាធម្មជាតិបានបង្ហាញមុខនៅតុលាការនិងបានការពារខ្លួនថាមិនបានប្រមាថប្រមាហក្សត្រនឹងរួមកំណត់ក្បត់ដោយការចោទប្រកាន់ឡើយនៅព្រឹកថ្ងៃពុធនេះតុលាការបាក់សាវនាការជំនុំជម្រះលើកដំបូងគេឃើញមានវត្តមានមេធាវីការពារក្តីនិងសកម្មជនចលនាមេដាធម្មជាតិរួមមានលោកយមលៀងហ៊ីលោកលីចន្ទរាវុធលោកធុនរដ្ឋាកញ្ញាលងគុនធាកញ្ញាភុនខារៈស្មីដែលស្លៀកពាក់សឲ្យដៃកាន់កាឈូកប៉ុន្តែចៅក្រមបានសម្រេចឲ្យពួកគេចំនួន4នាក់ចេញក្រៅបន្ទប់សាវនាការដោយទុកតែលោកយមលៀងហ៊ីតែម្នាក់ប៉ុណ្ណោះដើម្បីសួរនាំពួកគេត្រូវបានចោទប្រកាន់ពីបទប្រមាថចំពោះអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់តាំងពីថ្ងៃទី19ខែមិថុនាឆ្នាំ2021នៅក្នុងសាវនាការនោះអ្នកស្រីអុករ៉េតគុន្ធាប្រធានចៅក្រមជំនុំជម្រះបានឲ្យដឹងថាលោកយមលៀងហ៊ីកញ្ញាស៊ុនរដ្ឋានិងលោកអាឡិចសាន់ដ្រូហ្គនសាឡេសដេវីតសុនស្ថាបនិកចលនាមេដាធម្មជាតិត្រូវបានចោទប្រកាន់ពីបទប្រមាថចំពោះអង្គព្រះមហាក្សត្រនិងរួមគំនិតក្បត់ដែលប្រព្រឹត្តសកម្មភាពក្នុងប្រទេសកម្ពុជាអំឡុងឆ្នាំ2012ដល់ឆ្នាំ2021ចំណែកសកម្មជនចំនួន7អ្នកផ្សេងទៀតដែលរួមមានលោកលីចន្ទរាវុធលោកធុនរដ្ឋាកញ្ញាឡុងគុន្ធាកញ្ញាភួនខារៈស្មីលោកមាញ់ពីសិតកញ្ញារីរក្សានិងលោកពើកខើយរឿងការចោទប្រកាន់ពីបទរួមកំណត់ក្បត់ភ័ស្តុតាងដែលដាក់បន្ទុកលើពួកគេគឺឃ្លីបវីដេអូដែលជាការសន្ទនាគ្នារវាងសកម្មជនចលនាមេដាធម្មជាតិជាមួយលោកអាឡិចសាន់ដ្រូតាមប្រព័ន្ធ Zoom កាលអំឡុងឆ្នាំ2021ការផ្ដល់បទសម្ភាសន៍របស់លោកអាឡិចសាន់ដ្រូជាមួយសារព័ត៌មានអាស៊ីសេរីនិងសារព័ត៌មាន The Cambodia Daily និងការទទួលបានលុយឬប្រាក់ខែក្នុងការធ្វើសកម្មភាពជាដើមនេះបាទតាមប្រធានចៅក្រមជំនុំជម្រះអ្នកស្រីអុករ៉េតគុន្ធាដែលបានអានសំណុំរឿងនោះក្នុងសវនាការទាំងអ្នកស្រីអុករ៉េតគុន្ធានិងលោកសេងហៀងព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបូងរាជធានីភ្នំពេញបានចោទសួរលោកយឹមលៀងហ៊ីពាក់ព័ន្ធនឹងសម្រងសម្ដីដែលសមាជិកបានដកស្រង់ចេញពីការប្រជុំ Zoom និងចោទសួរអំពីការចូលរួមសកម្មភាពជាមួយចលនាមេដាធម្មជាតិក៏ដូចជាការទទួលបានលុយឬប្រាក់ខែដែលលោកទទួលបានប្រមាណ500ដុល្លារអាមេរិកលោកយឹមលៀងហ៊ីបានការពារខ្លួននិងប្រាប់ចៅក្រមថាលោកមិនបានប្រមាណព្រះមហាក្សត្រឡើយនិងថាលោកតែងតែការពារព្រះមហាក្សត្រលោកបន្តថាលោកទើបចូលរួមជាមួយចលនាមេដាធម្មជាតិបានប្រមាណ1ខែទៅ2ខែប៉ុណ្ណោះដោយសារលោកចង់ការពារធនធានធម្មជាតិនិងបរិស្ថានដែលបញ្ហាទាំងនេះនៅតែកើតមានក្នុងប្រទេសឲ្យស្របតាមច្បាប់នៃរដ្ឋធម្មនុញ្ញលោកយឹមលៀងហ៊ីប្រាប់ចៅក្រមទៀតថាលោកធ្លាប់ជាប់ពន្ធនាគារជាង4ខែដោយអាជ្ញាធរបានខកខ្លួនអំឡុងខែមិថុនាឆ្នាំ2021និងត្រូវបានដោះលែងឲ្យស្ថិតនៅក្រៅឃុំអំឡុងខែវិច្ឆិកាឆ្នាំ2021សវនាការបានបានបញ្ចប់នៅម៉ោង 7:11 ព្រឹកបន្ទាប់ពីសវនាការបានបានបញ្ចប់លោកយឹមលៀងហ៊ីប្រាប់អ្នកសារព័ត៌មាននៅក្រៅរបងតុលាការដែលខ្លោមមើលដោយកងកម្លាំងចម្រុះមួយចំនួនថាខ្ញុំបញ្ជាក់ឡើងវិញពូជពងរបស់ខ្ញុំគឺពូជពងគោរពព្រះមហាក្សត្រជីតារបស់ខ្ញុំទទួលបានមេដាយមាសពីព្រះមហាក្សត្រខួរក្បាលរបស់ខ្ញុំការងាររបស់ខ្ញុំធ្វើកន្លងមកគឺខ្ញុំគោរពអង្គព្រះមហាក្សត្រជាងគេបំផុតបើទោះបីជាមានការជជែកតាក់ទងមួយអង្គព្រះមហាក្សត្រក៏ខ្ញុំលើកឡើងស្កាត់មិនអោយប្រមាថអង្គព្រះមហាក្សត្រដាច់ខាតលោកបានថែមថាក្នុងការចោទប្រកាន់ខ្ញុំថាចោទប្រកាន់ថាខ្ញុំប្រមាថព្រះមហាក្សត្រវិញខ្ញុំយល់ថាអ្នកដែលចោទប្រកាន់ខ្ញុំទៅវិញទេដែលគាត់មានការគិតបែបនោះចំណែកកញ្ញាភុនកែវរស្មីដែលធ្លាប់ជាប់ពន្ធនាគារជាង1ឆ្នាំពីបទញុះញង់នៅតែចាត់ទុកថាសកម្មភាពរបស់សកម្មជនចលនាមេដាធម្មជាតិស្អាតស្អំនិងមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយកញ្ញាបន្តថាតុលាការនឹងបន្តសវនាការជំនុំជម្រះនៅថ្ងៃទី5ខែមិថុនាឆ្នាំ2024កញ្ញាប្រាប់អ្នកសារព័ត៌មានថា
ក្នុងនាមជាជនជាប់ចោតពួកយើងអត់ចង់ឲ្យមានសវនកម្មមួយថ្ងៃពេញទេព្រោះពួកយើងនឹងមានការនឿយហត់នៅក្នុងការចោតសួរនៅបញ្ហាមួយចំនួនដែលយើងអត់បានប្រព្រឹត្តខុសច្បាប់ឬក៏គ្រាន់តែជាសកម្មភាពស្អាតស្អំដែរប៉ុន្តែក៏ចៅក្រមក៏បានសម្រេចហើយថានឹងធ្វើសវនកម្មមួយថ្ងៃពេញនៅថ្ងៃទី5ខែមិថុនាខែក្រោយនេះបើសិនជាតុលាការឃើញកំហុសពួកគេអាចនឹងជាប់ពន្ធនាគារចន្លោះពី5ឆ្នាំទៅ10ឆ្នាំលោកអមសំអាតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការ Liga do ប្រាប់ VOA ថាសវនការទើបតែចាប់ផ្ដើមដូច្នេះលោកនឹងរងចាំមើលសវនការបន្តទៀតក៏ដូចជាផ្ោះតាំងនឹងសាក់សីដល់បន្ទុកនានាលើសកម្មជនដោយឡែកលោកថាអង្គការជាតិនិងអង្គការអន្តរជាតិដែលធ្វើការលើកកម្ពស់ផ្នែកបរិស្ថានយល់ថាការចាប់ប្រកាន់លើពួកគេគឺជារូបភាពគំរាមកំហែងនៅបំផុតបំភ័យគួរបញ្ជាក់ថាសកម្មជន3នាក់ក្នុងចំណោមសកម្មជនចលនាមេដាធម្មជាតិដែលរួមមានកញ្ញាភុនកែរស្មីកញ្ញាលង្គុនធានិងលោកធុនរដ្ឋាគ្រប់ជាប់ពន្ធនាគារជាង1ឆ្នាំពីបទញុះញង់ពាក់ព័ន្ធទៅនឹងគម្រោងយុទ្ធនាការដាតាម្នាក់ឯងរបស់កញ្ញាលង្គុនធាទៅកាន់គេហដ្ឋានរបស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនដើម្បីស្នើសុំឲ្យបញ្ឈប់ការលុបបង្កតាមមុខដែលនៅជារាជធានីភ្នំពេញរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលះលេបលេប VOA